សូមស្វាគមន៍មកកាន់ឆាណែលខ្ញុំបាទផ្នែកខ្មែរសារជាថ្មីម្ដងទៀតដូចជាអ្នកទាំងអស់គ្នាបានដឹងស្រាប់ហើយថាឆាណែលរបស់ខ្ញុំតែងតែលើកយកចំណេះដឹងផ្នែកខាងសពាវុធមកនិយាយរៀបរាប់ពីសមត្ថភាពរបស់ពួកវាមកបង្ហាញជូនដល់លោកអ្នកដែលស្រឡាញ់ចូលចិត្តនិងតាមដានចំពោះវិស័យយោធាដោយថ្ងៃនេះខ្ញុំសូមលើកយកយន្តហោះសម្រាប់ពង្រឹងនិងគ្រប់គ្រងដល់ការប្រយុទ្ធតបថ្មីជើងដែលប្រទេសកម្ពុជាយើងបានបញ្ជា
ប្រភេទ EMP 380 ទុនណាកោឬក៏ហៅថា AT2680 ដែលផលិតដោយប្រទេសប្រេស៊ីលនេះវាត្រូវបានធ្វើការហោះហើរជាលើកដំបូងក្នុងឆ្នាំ1៦៨០ដោយវាមានបណ្ដោយប្រវែង 9.8 សិប 6ម៉ែត្រឆ្លងប្រវែង 11.14 ម៉ែត្រកម្ពស់ 3.4 ម៉ែត្រនិងមានទម្ងន់ទទេនោះគឺ 1,879 គីឡូក្រាមដល់ពេលវាផ្ទុកសភាពរុញមានទម្ងន់ 1,561 គីឡូម៉ែត្ររហូតដល់461គីឡូម៉ែត្រក្នុងមួយម៉ោងដោយអាចហោះបានចម្ងាយ1,516គីឡូម៉ែត្រក្នុងកម្ពស់ 8,750ម៉ែត្រដោយប្រប្រាស់កៅអីចំនួន 2សម្រាប់ពិសោធន៍ម្នាក់និងអ្នកបម្រើការម្នាក់ទៀតចំពោះការបំពាក់សភាវុធរបស់វាវិញគឺអាស្រ័យទៅលើប្រទេសដែរកំងទិញថាចង់បំពាក់សភាវុធបែបណាជារបស់ចិនរបស់អាមេរិកឬក៏របស់អ៊ីស្រាអែល ប៉ុន្តែជាធម្មតាយន្តហោះប្រភេទនេះគឺវាបំពាក់សភាវុធមានដូចជាកាំភ្លើងយួន12.7 មីលីម៉ែត្រនិងកម្ពស់62មីលីម៉ែត្រចំនួន2ដើមកណ្ដុងបាញ់គ្រាប់រ៉ុកកែតអមសងខាងស្លាប្រកែតបាញ់ពីកាសមកដីក្របបែក MK81 MK82 MK73 សព្វថ្ងៃនេះប្រទេសដែរប្រើប្រាស់វាមានដូចជាអង់ហ្គោឡាអាសង់ទីនកូឡុំប៊ីអ៊ីរ៉ង់គុយវ៉េតអេស៊ីបារាំងពេរូអាមេរិកនិងមានប្រទេសផ្សេងៗទៀតជាច្រើនហើយប្រទេសកម្ពុជាយើងក៏បានបញ្ជាទិញវាផងដែរ